ភរិយាកម្ពុជាមហាសេដ្ឋីម្នាក់នៅឥណ្ឌាចង់មិនចង់ត្រូវចាយប្រាក់ខ្ទង់លានដុល្លារជារៀងរាល់ថ្ងៃឧត្តមភរិយារបស់កម្ពុជាមហាសេដ្ឋីនៅឥណ្ឌាលោកមុកេសអាមនីគឺលោកស្រីនីតាអាមនីជាស្ត្រីម្នាក់ដែលមានឥទ្ធិពលនិងកំពុងទុកដាក់ទ្រព្យសម្បត្តិយ៉ាងច្រើនមហាសាលលោកស្រីត្រូវបានគេដឹងថាត្រូវចាយប្រាក់ខ្ទង់លានដុល្លារជាប្រចាំដើម្បីទិញសម្ភារៈគ្រឿងបរិភោគក៏ដូចជាការចំណាយទូចធំនៅក្នុងផ្ទះដ៏ស្កឹមស្កៃរបស់ខ្លួនដែលឈរបង្អួតរៀងនៅក្នុងទីក្រុងមុំបៃជាសកម្មភាពប្រចាំថ្ងៃរកក្របពីដំណេកនេះពេលព្រឹកព្រលឹមលោកស្រីនីតាត្រូវពិសារទឹកតែដែលមានតម្លៃថ្លៃបំផុតនៅលើពិភពលោកពូរហូតដល់ទៅ300,000ដុល្លារគណៈមានពាក្យចោទចោមអារម្មណ៍ថារៀងរាល់ព្រឹកលោកស្រីតែងតែទិញតែហើយបើសរុបជារៀងរាល់ខែពីនោះត្រូវចំណាយខ្ទង់9លានដុល្លារណោះសម្រាប់ការទិញតែរសជាតិថ្មីៗចូលក្នុងផ្ទះគណៈនេះអាចថាជាចំនួនដូចច្រើននឹងមិនគួរជឿតែបើក្រឡេកទៅមើលដបទឹកមានទំហំ750មីលីលីត្ររបស់លោកស្រីគឺមានតម្លៃប្រមាណ50,000ដុល្លារទៅហើយដែលថ្លៃជាងគេបំផុតនៅលើលោកក្នុងនាមជាមហាសេដ្ឋីលេខ1ប្រចាំប្រទេសឥណ្ឌាប្រកាសផ្ទះរបស់ត្រកូលអាំបានីត្រូវតែធំដាច់គេផងដែរពូផ្ទះរបស់លោកស្រីមានឈ្មោះថាអាន់ទីលីសាងសង់ឡើងអស់ទឹកប្រាក់ចំនួន2000លានដុល្លារមានកម្ពស់27ជាន់ដែលក្នុងផ្ទះនោះលោកស្រីត្រូវចំណាយយ៉ាងហោចណាស់30លានដុល្លារក្នុងមួយខែមួយខែទៅលើប្រាក់ខែបុគ្គលធ្វើការនៅក្នុងផ្ទះប្រមាណ600នាក់ជាមួយនឹងកងអង្គរៈតាមចាំការពីសុវត្ថិភាព24ម៉ោងលើ24ម៉ោងផ្ទះដ៏ធំនេះមានចំណាយយន្តប្រអប់ល្បឿនលឿនចំនួន9មានផ្ទៃទូលាយអាចចុះអូថំពេកញ្ចក់បានចំនួន3និងមានការ៉ាសចំនួន6ជាន់ទុកសម្រាប់ជួលរថយន្តប្រណិតប្រមាណ170គ្រឿងក្នុងចំណោមនោះរថយន្តឥតថ្លៃជាងគេបំផុតរបស់លោកស្រីគឺជាម៉ាកយីហោរបស់ក្រុមហ៊ុន Mercedes-Benz ដាំដោយពេជ្រសុទ្ធចំនួន300,000គ្រាប់ជារឿងធម្មតាទៅហើយមនុស្សស្រីតែងតែមានតម្រូវការខ្ពស់ចំពោះសម្លៀកបំពាក់ហើយលោកស្រីនីតាក៏មិនខកអីពីនារីទូទៅដែរតែបើថារាល់ថ្ងៃលោកស្រីមានសម្លៀកបំពាក់បែបប្រពៃណីឥណ្ឌាសារីយ៉ាងច្រើនដែលក្នុងនោះមានឈុតសារីតម្លៃដល់ទៅ4លានដុល្លារនោះដែលជាតម្លៃថ្លៃជាងគេបំផុតនៅលើលោកព្រោះវាបានតុបតែងឡើងមកជាមួយបំណែកមាសយ៉ាងច្រើនសម្បើមមិនតែប៉ុណ្ណោះគ្រប់កាបូបយូដៃរបស់លោកស្រីក៏ត្រូវតែផលិតឡើងមកដោយភាគអកញ្ចក់ហើយត្រូវប្រកាសថាមានតែមួយគត់គ្មានពីរនៅលើលោកកណៈសម្បិតតែស្រោមទូរស័ព្ទក៏មានតម្លៃ50លានដុល្លារជាមួយនឹងភាពប្រណិតតាក់ទាញរស្មីភ្នែកតាមរយៈការផលិតចេញពីមាសសុទ្ធអមដោយត្បូងពេជ្រពណ៌ផ្កាឈូកមួយគ្រាប់យ៉ាងធំត្រដាក់លើក្នុងទូរស័ព្ទសូមជម្រាបបន្ថែមថាលោកស្រីនីតាជាភរិយារបស់លោកមូកេសអាំបានីដែលជាកម្ពុជាមហាសេដ្ឋីវិអំផតនៅឥណ្ឌានិងមានអំផតនៅអាស៊ីគណៈបច្ចុប្បន្នរូបលោកមានទ្រព្យសម្បត្តិប្រមាណ 113.5 លានដុល្លារគឺនៅត្រឹមថ្ងៃទី9ខែកញ្ញាដែលអ្នកទាំងពីរមានកូន3នាក់ជាចំណងដៃឈ្មោះថា Agas Isa និងកូនប្រុសពៅ Anand ដែលទើបរៀបការថ្មីថ្មោងជាមួយអ្នកនាងរ៉ាឌីកាដែលបានចំណាយលើពិធីអស់ទឹកប្រាក់ជាង600លានដុល្លារកាលពីពេលថ្មី